จังตามสนมปอบอหยียดโยมกดจองบ้านบออยสามเณรปิสัตไทยเจียนังดำไปโซดกุมนาปะฮาเจียปอพาเจบใบเนตีปนังไงยังปอมันจะจราเนี่ยปอสมามุตเนียเนปพระจังวิเจียจนเปลี่ยอังกุมลังสิไทยอังทนนังเนปจงบังอังอาวุธអ្នកបុរអង្គសិលាគុំមង្សាអង្គស្រៃមុតអ្នកកាន់សាសនាព្រះពុទ្ធអង្គផលកម្មក្រល្អទីរੂអង្គស្រៃយំអ្នកធ្វើនំផ្អែមអង្គស្គរឈើខ្លីជាងអង្គតជន់ត្រៃក្រអង្គសំជៀនស្រុកស្ងប់អង្គលើច្បាប់ពេជ្ជកែបអង្គចិត្តហ៊ានឆ្លងតេកអង្គទូស្ពានតបក្លាហានអង្គបនស័កនិរីបងស្វាមីពេលកាត់ក្តីបងទឹកប្រាក់មានទ្វាអង្គសោចៈរៀបទុកដាក់អង្គចំណាំអ្នកផ្សងអង្គកំពីមេធីវីអង្គជាប់ចាំហោរាអង្គខៃឆ្នាំជន់រងកម្មអង្គទឹកភ្នែកសមមោទនីដំរីជើង4គង់តែមានភ្លាត់ណប្រាចេះស្ទាត់គង់តែមានផ្លេចអំទុកខ្លើយខ្លើយគង់តែមានលេចដើរតិចតិចគង់ក្លាត់ដួសបាសជើងត្រង់ជីវិតមានតិចកុំបាច់ធ្វើបាបថ្នាក់ធំសុខភាពសម្រាប់សង្ឃលតិនសំថោស្អាតសំវាតថោសឲ្យដូចជាស្គររក្សារូបអែមបើរៀនឲ្យផ្ដោតបើឆោតឲ្យត្រង់បើភ័យឲ្យប្រុងបើងងឲ្យត្រាប់ចង់ដឹងឲ្យសួរគេប្រាប់ឲ្យស្ដាប់កុំផ្កើនៃស្ដាប់កុំស្គប់ចិត្តឯងស្វាស៊ីស្វាយមិនស្ដែកគ្រាប់ថ្លាស៊ីស័កសពមិនចំណាយជន់ពីមិនឆ្អែននៅបាទាំងឡាយបណ្ដឹងមិនងាយឆ្អែននេះធម្មាព្យាយាមធ្វើការគង់ត្បានលុយកិច្ចការបឋីគង់ទៅខកប្រានតស៊ូរាប់ញាតគង់ដល់សុខសានអើយបានចានគង់ទៅបានបិណ្ឌសូរិយាបំភ្លឺត្រឹមតែពេលថ្ងៃច័ន្ទពេញបើមីបំភ្លឺត្រឹមតែពេលយប់រីឯព្រះធម៌ស្អែនល្អសែនល្អលើសលប់បំភ្លឺថ្ងៃយប់អត់បងរស្មីអ្នកប្រាជ្ញពឹងប្រាញ្ញាល្មាសពឹងបងឡាខ្លាពឹងព្រៃដំរីពឹងរនាមត្រីពឹងទឹកវិហានពឹងសឹកអ្នកពវឹកពឹងពេងខ្មោចចិត្តយកបាយខ្មោចឆ្ងាយយកអង្គរខ្មោចណាត្រីក្រយកលុយ100ខ្មោចណានំស្រួយចាញ់ឲ្យឆ្ងាយទៅឯងខ្មោចណានំហេងជួយឈប់ឈប់មកមួយបីជីកអនិច្ចាវតសង្ខារាឧបាទវយធម្មិណោឧបាចេតវានិរឆន្ទតេសង្វោបសមោសុខោអចរង្គវតយង្គកាយោបត្ថវង្គអនិសេសនឈុទ្ធោអបេតវញ្ញាណោនិរថង្គវកលង្ករង្គសំផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រៃនូវផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេច